តបត្តិទំព័រទី107រកសម័យកម្មពរកតាមពូចំណុច A 12 13 3 18ខ្ញុំដូរលេខក្នុងសភៅហើយចាំបងប្អូនយល់អាហ្នឹងយល់អាហ្នឹងបានបងប្អូនអាចទៅធ្វើប្រតិបត្តិក្នុងនោះបានប៉ុណ្ណេះចាឥឡូវយើងចាប់ដើមកករកសម័យកាបន្ទាត់កាត់តាម2ចំណុចចារកសម័យកាបន្ទាត់កាត់តាម2ចំណុច A ដក2ដក3នឹង3ដក18អញ្ចឹង y គឺស្មើនឹង y 3ដក y a នៅលើ x 3ដក x a តា x ដក x a បូក y a y គឺយើងស្មើ8ដក3នេះដកដកបូកអញ្ចឹង8បូក3ដក10ដកដកបូកដក10បូក2ដក10បូក2កតា x បូក2បូកជាមួយនឹងដក3អញ្ចឹង y របស់យើងស្មើនឹងបូកចូលគ្នាមក16ត្រង់នេះ11នៅលើអី18កតា x បូក2ដក3ចាអញ្ចឹង y របស់យើងស្មើដក11នៅលើ8 x គុំចូលសម្រួលអញ្ចឹងវានៅសល់ដក11លើ4ចានេះដក12លើ4 12ចែក4វាឃើញ3វិញ13អីតម្រូវភាគបែកអញ្ចឹងណាចាតទៅមកទៀតគឺ y របស់យើងនេះគឺស្មើនឹងដក11នៅលើ 8x ដក11ដក12ដក23ដក23នៅលើ4ចានេះគឺជាសម័យកាលបន្ទាត់ AB ចាសម័យកាលបន្ទាត់ AB របស់យើងស្មើ11លើ 8x ដក23លើ4ចាមកដក23លើ4ឥឡូវបងប្អូនមើលអក្សរខតទៀតមកឥឡូវយើងចាប់ដើមអក្សរខអក្សរខណារកសមាសប្រវៀបបន្ទាត់ទី1និងបន្ទាត់ទី2រកចំណុចប្រសពប្រវៀបដី1នៅដី2ដី1ចាដី1គឺ x បូក y ស្មើ5ដី2 2x ដក y ស្មើ4យើងបូកឲ្យ2នឹងចូលគ្នាមក 3x បូក0ស្មើ9 x ស្មើ9ចែក3 x ស្មើ3អញ្ចឹងយើងដឹងថា x បូក y ស្មើ5 y គឺស្មើ5ដក x y គឺស្មើ5ដក3ស្មើ2អញ្ចឹងហ៎ចាអញ្ចឹងយើងសរសេរថាដូចនេះ d1 ប្រសព d2 គឺស្មើនឹងគឺស្មើនឹងបាន3 2ចានេះចាគឺស្មើនឹង3 2នេះតមកទៀតបន្ទាប់ពីយើងរកចំណុចប្រសព្វនឹងហើយយើងត្រូវរកសម័យកាលបន្ទាត់រកសម័យកាលបន្ទាត់ដែលកាត់តាមចំណុចប្រសព3 2ជាមួយនឹងដក3ដក2នឹងទៀតចាអញ្ចឹងយើងចាប់តាមរកសម័យកាលបន្ទាត់កាត់តាម2ចំណុចនេះ3 2នឹងដក3ដក2 y គឺស្មើនឹងy ដល់ y អង
ឹងស្មើដក2ដក2ដក3ដក3ត្រង់ឯកតា x ដក x អស់មកយើងគឺដក3បូក y អស់មកយើងគឺ2អញ្ចឹងនេះស្មើបានដក4នៅលើដក6កតា x ដក3បូក2អញ្ចឹងនេះសម្រួលមកសល់2លើ 3x គុណចូលគុណចូលសម្រួលអស់ដក3បូក2អញ្ចឹងស្មើ2នៅលើ 3x គុណចូលមកដក2បូក2ចា៎នឹងចា៎នេះអស់អញ្ចឹងស្មើ2នៅលើ 3x នេះអញ្ចឹងស្បែកការបន្ទាត់ដែលកាត់តាមចំណុចប្រសពហើយនឹងចំណុចដក3ដក2នោះគឺ y ស្មើ2នៅលើ 3x